ទស្សនិកជនជាទីមេត្រីនាយឧត្តមសេនីយ៍អសរ៉ាត់បានថ្លែងបញ្ជាក់ឲ្យដឹងថាបញ្ហាអាកាសធាតុភ្លៀងធ្លាក់ខ្លាំងជាប់គ្នាទាំងយប់ទាំងថ្ងៃនិងស្ថានភាពជួរភ្នំខ្ពស់ខ្លាំងជាឧបសគ្គធំធ្វើឲ្យការស្វែងរកឧធម្មភិកចៈត្រូវអស់បន្លាយពេលយូរនាយឧត្តមសេនីយ៍អសរ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទដែលជាអ្នកដឹកនាំប្រតិបត្តិការរុករកឧធម្មភិកចៈដែលធ្លាក់នៅព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាបញ្ហាអាកាសធាតុដែលមានភ្លៀងធ្លាក់ច្រើនថ្ងៃជាប់គ្នាជាឧបសគ្គចម្បងដែលធ្វើឲ្យប្រតិបត្តិការស្វែងរករបស់ក្រុមកងទ័ពមានការអូសបន្លាយជាច្រើនថ្ងៃនាយឧត្តមសេនីយ៍អសរ៉ាត់បញ្ជាក់ទៀតថាទើបតែអាកាសធាតុល្អភ្លៀងរាំងប្រមាណ2ថ្ងៃចុងក្រោយនេះទើបកម្លាំងកងទ័ពទាំងការហោះហើរលើអាកាសការបង្ហោះដ្រូននិងកងទ័ពថ្មើរជើងមានភាពងាយស្រួលប្រតិបត្តិការរុករកហើយបានរកឃើញទីតាំងឧធម្មភិកចៈធ្លាក់នៅរសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024នាយឧត្តមសេនីយ៍អសរ៉ាត់បានឲ្យដឹងទៀតថាក្រោយការយកចិត្តទុកដាក់របស់សម្តេចមហាបវរថាបតីហ៊ុនម៉ាណែតឧបនាយករដ្ឋមន្ត្រីទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិនិងអគ្គមេបញ្ជាការខេមរភូមិន្ទបន្ទាប់ពីទទួលដំណឹងអំពីការបាត់ដានឧធម្មភិកចៈនេះនៅថ្ងៃទី12ខែកក្កដាឆ្នាំ2024គឺកម្លាំងកងទ័ពបានចល័តទៅកាន់តំបន់ស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ដើម្បីរៀបចំប្រតិបត្តិការស្វែងរកដោយមានការកំណត់តំបន់រុករកនាយឧត្តមសេនីយ៍អសរ៉ាត់បានបញ្ជាក់ថាហើយហូតដល់ពេលនេះខ្ញុំទទួលព័ត៌មានមកអំបញ្ញមិញថានៅមុខនោះគឺវាអាប់ហើយភ្លៀងហើយយន្តហោះក៏មិនអាចទៅធ្វើសកម្មភាពបានទេនៅតំបន់នេះដោយសារឥឡូវនោះគឺវាអាប់ហើយភ្លៀងអញ្ចឹងទេហើយភ្លៀងនោះតាមអង្គប្អូនរាយការណ៍មកវិញថា5ម៉ែត្រមើលគ្នាឲ្យឃើញដែរអញ្ចឹងគឺហើយសកម្មភាពនេះគឺយើងនៅតែបន្តរុករកទោះបីធារកាសវាមិនប្រឈមជាមួយយើងណាយ៉ាងណាក៏ដោយយើងនៅតែខិតខំប្រឹងប្រែងធ្វើម៉េចរស់សង្គ្រោះអាយុជីវិតរបស់ពីឡុតរបស់យើងអានឹងគឺចំពោះបញ្ហាសកម្មភាពរបស់យើងហើយចាំសកម្មភាពថ្ងៃនេះយើងទី1យើងខិតខំបន្តរុករកពីឡុតរបស់យើងម្នាក់ដែលបាត់ទី2យើងខិតខំរៀបចំវិច្ឆ័យដើម្បីយកឲ្យសពរបស់ពីឡុតរបស់យើងយកចុះមកកន្លែងដែលឧធម្មភិកចៈអាចចុះបានដើម្បីឧធម្មភិកចៈដឹកយកមកនេះហើយនឹងវាបញ្ជូនទៅភ្នំពេញព្រោះហើយខ្ញុំសូមជម្រាបថាកន្លែងយន្តហោះមកដល់កន្លែងដែលកន្លែងយន្តហោះធ្លាក់ហូតមកកន្លែងយន្តហោះដែលចុះទៅយកបានគឺមានចម្ងាយវាឆ្ងាយដែរហើយវាមិនមែនវាលទេគឺព្រៃអញ្ចឹងគឺវាទៀមទាពេលវេលាមួយត្រូវចល័តមកហើយឥឡូវយើងក៏បានប្រាប់ថាឲ្យខាងមុខនឹងចាប់ដើមរកន្លែងណាមួយកាប់ដើមឈើដើម្បីឲ្យបងប្អូននឹងឲ្យយន្តហោះនឹងអាចចុះបានដើម្បីទៅយកសពនោះប៉ុន្តែអានឹងវាយោងទៅតាមធារកាសដែរព្រោះបើសិនជាមេឃវាស្លាស់ចុះទៅវាមើលឃើញហើយអត់មានខ្យល់អានឹងចុះបានប៉ុន្តែបើសិនជាវាមានខ្យល់មានភ្លៀងហើយមេឃយើងមើលមិនឃើញអានឹងក៏រងចាំពេលវេលានឹងសំត្រប់ទៀតប៉ុន្តែយើងនឹងខិតខំរកវិធីថ្មីយកឲ្យបានមកហើយគាត់ព្រឹកធ្វើម៉េចឲ្យរកឲ្យឃើញបាទអាដាមខ្ញុំចង់ឲ្យអាដាមជួយបញ្ជាក់ដែរនៅពេលដែលយើងប្រតិបត្តិការអូវឡាយអញ្ចឹងទៅបងប្អូនដែលអាចថាគាត់មិនមានជំនាញឬក៏គាត់មិនយល់អំពីប្រតិបត្តិការរករកឬក៏ស្ថានភាពភូមិសាស្ត្រកន្លែងនេះព្រោះគាត់មកមិនដល់
គាត់មើលមិនឃើញថាវាមានការលំបាកវាស្មុគស្មាញអីយ៉ាងម៉េចហ្នឹងពេលខ្លះគាត់វាតម្លៃថាយើងហ្នឹងសមត្ថភាពយើងនៅមានកម្រិតអីអីហ្នឹងទៅធ្វើឲ្យអាការរុករោគហ្នឹងវាអូសបន្លាយយូរអីហ្នឹងទៅអញ្ចឹងខ្ញុំចង់ឲ្យអាដាមថាតើការស្រាវជ្រាវរបស់យើងហ្នឹងយើងមិនមែនមកដោយដោយអត់ដឹងអីសោះមានន័យថាយើងមកចេះតែរុករោគដោយប៉ាន់ស្មានមិនមានការវាតម្លៃឬក៏មិនមានស្អីផ្ដល់សញ្ញាអីយ៉ាងម៉េចហើយបូករួមជាមួយហ្នឹងតើឧបសគ្គហ្នឹងវាយ៉ាងម៉េចកុំឲ្យគាត់ថាយើងចេះតែទម្លាក់កំហុសទៅលើបញ្ហាអាកាសធាតុអីចឹងទៅអញ្ចឹងខ្ញុំចង់ឲ្យអាដាមជួយបញ្ជាក់អំពីរឿងរុករកហ្នឹងយើងមានស្អីខ្លះដែលយើងបានដៅយើងបានកំណត់ហើយកន្លែងហ្នឹងវាមានបញ្ហាឧបសគ្គអីចឹងម៉េចហ្នឹងអាដាមហើយខ្ញុំសូមជម្រាបថានៅពេលដែលយើងទទួលប័ណ្ណបញ្ជារុករកគឺសម្ដេចធិបតីយុរ៉ាន់ត្រីគាត់បានបញ្ជាមកសួងការពិជិតជាមិនតន់ដើម្បីឲ្យរុករកដើម្បីនឹងសង្គ្រោះដល់ឯអាកាសយានិករបស់យើងនេះហើយក្រសួងការពារជាតិកិច្ចវិការក៏បានបញ្ជាឲ្យខ្ញុំដឹងដូចខ្ញុំបានជម្រាបជូននោះទាំងអស់គ្នានេះមកលឿនគឺព្រឹត្តិការ13 10ហើយកំឡាំងយើងចាប់ដើមចល័តមកតាំងពីយប់ថ្ងៃទី12មកឈានចូល13គឺចល័តមក6ព្រឹកមកដល់នេះអស់ហើយចំពោះខ្ញុំទីវិជាការក៏មកដល់នេះមកថ្ងៃទី13ដែរហើយក៏សូមជម្រាបថាយើងមកទីនេះយើងធ្វើការទី1យើងត្រូវធ្វើការវិភាគដើម្បីកំណត់តំបន់រុករកអានោះគឺបញ្ហាសំខាន់បើមិនដូច្នេះយើងមកយើងមិនវិភាគថាតើយើងទៅរុករកកន្លែងណាយើងមានគោលដៅមិនអាចយើងថាកំណត់គោលដៅបានអញ្ចឹងគឺយើងអាចកំណត់រកតំបន់រុករកទី1យើងយកតាមប្រការជូនដំណឹងរបស់អាការបញ្ជាអស់ហៅ Tower នៅភ្នំពេញហ្នឹងគាត់ថាបាត់ប្រមាណតកតងប្រមាណគីឡូម៉ែត្រពីភ្នំពេញមកព្រោះខ្ញុំថ្ងៃមុនខ្ញុំនិយាយថា156ហើយវាស្ថិតនៅក្នុងឃុំអូសោមនេះទី2ប្រព័ន្ធអាលឺតរបស់យន្តហោះហ្នឹងក៏គេបានឲ្យមកដែរថាវានៅកន្លែងភ្នំយ៉ាក់យ៉ៃហ្នឹងហើយនៅចន្លោះភ្នំយ៉ាក់យ៉ៃទៅភ្នំព្រះវា4គីឡូហ្នឹងគឺនៅជួរភ្នំហ្នឹងទី3គឺតាមដញ្ញាស៊ីមកាតដែលយើងបានវិភាគទី4យើងបានទទួលព័ត៌មានពីដញ្ញាពីឡុតដែលយើងធ្លាប់អស់ហោះហើយនៅពេលហ្នឹងពួងហោះហើយពីឡុតទាំងអស់វាមានតាមវាមានកម្មវិធីមួយដែលវាចែកម្លែកគ្នាគេថាអាយ sharing ហ្នឹងគឺក៏វាមកបាត់នៅកន្លែងនេះចិត្តកន្លែងភ្នំយ៉ាយ៉ាយ៉ាងដូចនេះដែរហើយក៏យើងពិនិត្យធាតុអាកាសទៅពេលនោះតើវាយន្តហោះវាអាចគ្រោះថ្នាក់មិនអញ្ចឹងយើងមើលផ្លូវយន្តហោះអីក្រោយមកបានយើងកំណត់ជាតំបន់រុករកមួយអញ្ចឹងតំបន់រុករកយើងកំណត់នោះពេញចេញពីព្រំបតុលនៅអូសោមនេះមកថ្មដានេះហើយបានយើងកំណត់មួយទៀតដែលថាជាពងដែលគេឲ្យពីកែណោមកហ្នឹងគឺយើងថាអានោះវាជាពងមួយដើម្បីយើងទៅហើយដូចខ្ញុំជម្រាបទៅថាមិនបានយើងពយាពេលយូរម៉េះបើយើងដឹងចឹងប្រហែលជាបងប្អូននៅទីនេះហើយអាចធ្វើជាសាក់សីអាចដឹងបានថាតាំងពីថ្ងៃ13មកគឺភ្លៀងរហូតអត់មានថ្ងៃស្រាក់ទេទើបតែថ្ងៃទី28 29នេះវារាំង2ថ្ងៃនឹងដែលជាផ្ដល់ឱកាសល្អដល់កម្លាំងរុករករបស់យើងអានេះគឺជាបញ្ហាធាតុអាកាសទី2ខ្ញុំទៅមើលហើយអាចមើលឃើញរូបថតដែលយើងបានថតធម្មភាគចាក់នឹងធ្លាក់ហើយដឹងហើយថាភ្នំព្រៃនេះ
ខ្ញុំជឿជាក់ថាគ្មានអ្នកណាម្នាក់បានទៅដល់ទេគឺព្រៃមួយម៉ាគេខ្ពស់ពស់ណាស់ហើយមួយព្រៃកាស់មិនអាចដើរបានទេកំឡុងថ្មើរជើងយើងទៅនេះយើងត្បល់ទៅយើងបង្ហោះ drone មើលត្បល់ទៅយើងបង្ហោះ drone មើលអាហ្នឹងជាយុទ្ធវិធីរបស់យើងដែលយើងត្រូវរុករកនាយឥដាំសនេអសរដ្ឋបានបន្ថែមថាកម្លាំងកងទ័ពរបស់យើងទោះបីមានឧបសគ្គលំបាកយ៉ាងណាក្តីក៏ពួកគាត់ស៊ូទ្រាំណាស់ដើម្បីអនុវត្តតាមបទបញ្ជារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតឧបនាយករដ្ឋមន្ត្រីទីសីហារដ្ឋមន្ត្រីក្រសួងការបរទេសនិងអគ្គមេបញ្ជាការខេមរភូមិន្ទរហូតរកឃើញឧត្តមភិកចៈដែលធ្លាក់សូមជម្រាបថាឧត្តមភិកចៈយោធាសិទ្ធិណៃដែលបានបាត់ដានកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ត្រូវបានរកឃើញនៅចំណុចលើក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់នារសៀថ្ងៃទី29ខែកក្កដាឆ្នាំ2024អាកាសយានិកទាំងពីរនាក់បានបាត់បង់ជីវិតផងដែរនៅក្នុងឧបទ្វីបហេតុនេះតាមសេចក្តីរាយការណ៍កន្លែងក្រុមកងទ័ពស្វែងរកបានបញ្ជាក់ឲ្យដឹងថាអ្នកបើកបរឧត្តមភិកចៈម្នាក់ទៀតឈ្មោះស៊ុនផល្លាត្រូវបានរកឃើញស្លាប់នៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងជនហោះធ្លាក់នៅម៉ោង 10:30 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024កម្លាំងរុករកបានប្រតែឃើញសាកសពអាកាសយានិកម្នាក់ទៀតហើយដែលរូបគាត់មានឈ្មោះស៊ុនផល្លាដែលត្រូវបានរកឃើញនៅចំណុចជើងភ្នំយ៉ាវយ៉ៃដែលមានចម្ងាយជាង210ម៉ែត្រពីកន្លែងធ្លាក់ឧត្តមភិកចៈជនរងគ្រោះទី1អ្នកបើកបរឈ្មោះស៊ុនផល្លាប្រពន្ធឈ្មោះខាន់ចាន់ឆុលអាយុ38ឆ្នាំកូនប្រុសខុនរតនបញ្ញាអាយុ12ឆ្នាំកូនស្រីខុនរតនលីសាអាយុ9ឆ្នាំអាស័យដ្ឋាននៅភូមិគោកចំបក់សង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនរងគ្រោះទី2អ្នកបើកបរឈ្មោះខេងឆៃយុទ្ធប្រពន្ធឈ្មោះឆែមកលយ៉ានអាយុ31ឆ្នាំកូនស្រីឈ្មោះខេងឌីមរកតអាយុ5ឆ្នាំកូនប្រុសឈ្មោះខេងឌីវិភពអាយុ3ឆ្នាំអាស័យដ្ឋាននៅភូមិសាមគ្គីសង្កាត់រិសីកែវខណ្ឌរិសីកែវរាជធានីភ្នំពេញកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា